ជំរាបសួរលោកគ្រូខ្ញុំបានឈ្មោះថនរ៉ាត់មកពីក្រុម AU20 ខ្ញុំធ្វើការបង្ហាញនៅការប្រើប្រាស់នៅ command line នៅទីមួយយើងប្រើជាមួយនឹង print working directory អញ្ចឹងយើងធ្វើការវាយនៅ command pwd ហើយ enter វាមកយើងបង្ហាញនៅឈ្មោះរបស់ខ្ញុំហើយនឹងទីតាំងដែលបានបង្កើតវាហើយយើងចូលមកដល់ចំណុចទី2គឺ navigate ទៅកាន់ mpl tmp folder យើងវាយ cd ទៅ /tmp ទៅហើយយើងចូលធ្វើការដល់ចំណុចទី3គឺយើងបង្កើតនៅ folder ដែលមានឈ្មោះmy directory អញ្ចឹងយើងធ្វើការបង្កើតនៅ folder គឺយើងវាយពាក្យថាដូចជា m or mk dir ហ្នឹងហើយការបង្កើតនៅ folder my directory ហើយយើង enter វាមកអូយើងបង្កើតនៅនេះសិនបង្កើតនៅ folder ចំនួន3ទៀតគឺ tmp មាន doc image ហើយនិង sub folder backup ហើយយើង enter វាមកគឺយើងបង្កើតបានហើយអញ្ចឹងយើងធ្វើការចូលទៅមើលថាវាមាន folder ដែលយើងបានបង្កើតអត់អញ្ចឹងយើង cd ទៅ my directory ហើយយើងចូលមកកាន់ my directory អញ្ចឹងយើងវាយ ls មកដើម្បី list វាមើលអញ្ចឹងយើងបានបង្កើតនៅ folder ចំនួន3 backup doc ហើយនិង image ហើយឥឡូវយើងធ្វើការមកដល់ចេញពី directory នឹងវិញយើងធ្វើការបង្កើតនៅ file ចំនួន2ទៀតអញ្ចឹងយើងធ្វើការប្រើនៅ command touch ហើយចូលទៅកាន់ my directory យើងមកហើយ slash វាមកហើយបន្ទាប់មកយើងចូលទៅកាន់ sub folder dot របស់យើងហើយយើងបង្កើតនៅ file របស់យើងអញ្ចឹងខ្ញុំដាក់ file 1.txt ហើយយើង enter វាមកហើយមួយទៀតយើងគ្រាន់តែ arrow key វាទៅដើម្បីបង្កើតនៅ file មួយទៀតយើងដាក់ file 2ចឹង enter វាមកដើម្បីមើលវាកាត់យើងគ្រាន់តែចូលទៅកាន់ my directory ហើយយើងចូលទៅកាន់បន្ទាប់ពី my directory គឺ folder doc អញ្ចឹងយើងដាក់វាមកហើយបន្ទាប់មកយើងវាយ ls ដើម្បី list មើលថាយើងបានបង្កើតវានៅអូខេយើងបង្កើតបានហើយមាន file 1ហើយនិង file 2ហើយឥឡូវចប់ចំណុចទី4ចូលមកដល់ចំណុចទី5យើងធ្វើការបង្កើតនៅ file backup នៅ file ដើម្បីចូល backup file ទាំងពីរពី doc ទៅកាន់backup folder backup អញ្ចឹងយើងធ្វើការ cp មានន័យថា copy ចូលទៅកាន់ my directory folder ហើយនឹង sub folder របស់យើងឈ្មោះ doc ហើយយើងផ្កាយវាមានន័យថា copy ទាំងអស់ហើយបន្តមកទៀតយើងចូលទៅកាន់ my directory ចូលទៅកាន់ folder sub folder ដែលយើងចង់ដាក់វាហើយយើង enter វាមកអូខេយើង backup វាបានហើយ copy វាបានហើយអញ្ចឹងយើងធ្វើការមើលវាថាយើងបាននេះវា success នៅ copy វា success នៅយើងចូលទៅកាន់ cd my directory ហើយ cd ម្ដងទៀតយើងចូលទៅកាន់ backup folder backup ហើយយើង list វាមើលអញ្ចឹងអូខេយើងបង្កើតបាន file ចំនួន2ដូចគ្នា copy ពី folder products អញ្ចឹងចំណុចទី5យើងបញ្ចប់យើងចូលមកដល់ command ទី6យើងបង្កើតនៅ three command ដើម្បី view នៅ structure របស់យើងដែលយើងបានបង្កើតមកអញ្ចឹងយើងចូលទៅកាន់ sudo ហើយយើងវាយ command apt 3មក install 3ដើម្បីបង្កើតនៅ tree ហ្នឹងដើម្បី view នៅ structure ដែលយើងបានបង្កើតមាន full directory folder និង sub folder ចំនួន3អញ្ចឹងនឹងឲ្យវា run សិនមកអូខេអញ្ចឹងយើង success ហើយអញ្ចឹងយើង clear វាចោលមួយអញ្ចឹងយើងដើម្បីប្រើវាយើងគ្រាន់តែវាយវា tree អូខេនេះវា load បង្ហាញនៅ sub folder ចំនួនសូមអរគុណលោកគ្រូសម្រាប់ការទស្សនានៅ lab ទី2របស់ខ្ញុំដែលបានប្រើប្រាស់នៅ command line ដែលគ្រូបានដាក់ឲ្យអញ្ចឹងសូមជម្រាបលា។